កំពង់សោមយើងឥឡូវស្អាតមិនចាញ់ស្រុកគេទេបងប្អូននិយាយតាគៀខ្ពស់ខ្ពស់ផ្លូវថ្នល់អីគឺថាធំទលាយស្អាតស្អាតនិយាយទៅបេតុងគ្រប់ផ្លូវតែម្ដងហើយនិយាយទេសភាពនេះគឺថាស្អាតខ្លាំងមែនតើហើយថ្ងៃនេះដែរពួកខ្ញុំនាំគ្នាមកញ៉ាំបាយនៅម្ដុំខាងដូចជាឆាយឆ្នេររៀមបងប្អូននៅនេះហាងបាយគេគឺថាឆ្ងាញ់ហើយនិយាយទៅកន្លែងអង្គុយគឺថាស្រស់ស្រាយទាំងបងប្អូននៅជាប់នឹងមាត់ទឹកអញ្ចឹងទៅគេមានកញ្ចុះមានអីអង្គុយហើយសម្រាប់បងប្អូនដែលគាត់មកលេងខាងកំពង់សោមមកដល់ពេលថ្ងៃអត់ដឹងថាទៅរកកន្លែងញ៉ាំបាយនៅណាបងប្អូនអាចមកសាកនៅនេះបានដែរទៅកន្លែងនេះគឺថាឆ្ងាញ់ហើយពួកខ្ញុំទៅញ៉ាំបាយថ្ងៃនេះហ្នឹងគឺអត់មែន3នាក់ម៉ែឲ្យកូនទេបងប្អូនដូចបងប្អូនឃើញវីដេអូរាល់ដងគឺថាភិកចាខ្ញុំទៅមកណាមកណានៅស្រុកខ្មែរតែ3នាក់ម៉ែឲ្យកូនទេតែដោយសារថ្ងៃនេះទៅតែចេញមកពីកោះរងទៅចេញតែចុះពីទូកបងប្អូនឃើញហើយទៅខ្ញុំទៅគេងនៅកោះរង3 3ថ្ងៃហ៎អញ្ចឹងហើយក៏ទៅតឡើងវិញក៏ចេញពីកំពង់ផែមកជួបអ្នកស្គាល់បងប្អូននេះក៏ជិះឡានមកឃើញគ្នាហ៎ឃើញឡានក៏ផែផែក៏ស្គាល់ទៅក៏លើកដៃទៅឃើញថាអូអ្នកស្គាល់គ្នាអញ្ចឹងក៏ណាត់គ្នាទៅញ៉ាំអីហ្មងទៅនៅកំពង់សោមនឹងដែរហើយអ្នកស្គាល់គ្នាអត់មានណាគេឆ្ងាយទេបងប្អូនគឺគាត់មកពីអាមេរិកដូចគ្នាជិះជិះហោះមកជុំគ្នាអញ្ចឹងដល់ពេលគាត់ដើរលេងខាងជុំគ្រួសារគាត់អញ្ចឹងទៅដល់ពេលមកដល់ក៏ជួបគ្នាចែកដល់អញ្ចឹងក៏នាំគ្នាទៅញ៉ាំអីហើយអត់ដឹងថាទៅញ៉ាំអីណាទេណាមួយក៏កំពង់សោមពួកយើងថ្មីទាំងអស់គ្នាអញ្ចឹងមិនសូវស្គាល់កន្លែងអញ្ចឹងហើយកន្លែងដែលខ្ញុំទៅថ្ងៃនេះធ្លាប់មានមិត្តភ័ក្តិដែលគាត់នៅកំពង់សោមហ្នឹងគាត់នាំតលេងម្ដងដែរកាលខ្ញុំមកប្រហែលថ្ងៃមុនហ្នឹងនិយាយទៅចេញចូលកំពង់សោមញឹកមកជិះអញ្ចឹងហើយក៏នាំពួកគាត់ទៅញ៉ាំនៅកន្លែងដដែលហ្នឹងទៅបងប្អូនកលេចមើលផ្លូវកំពង់សោមនេះសិនបងប្អូនឃើញមើលទៅដូចស្រុកគេមែនតើអាគារខ្ពស់ខ្ពស់ផ្លូវថ្នល់ធំធំហ្នឹងនិយាយទៅមួយលេនទៅមកគេគឺថាមាន3 4លេនបងប្អូននិយាយទៅម្សងខាងគេមានទ្រុងទ្រុងថ្នល់កនុះកដាលអីអញ្ចឹងណាទៅមើលទៅដូចស្រុកគេចោលស្អាតអត់ចាញ់ស្រុកគេទេស្រុកខ្មែរយើងឥឡូវបងប្អូននិយាយទៅនៅកំពង់សោមគឺថាស្អាតខ្លាំងហ្មងណាហើយហាងដែលពួកខ្ញុំទៅញ៉ាំថ្ងៃនេះដែរគឺឆ្លងកាត់តាមឆ្នេរអូត្រេសក៏ដូចជាអឺគេហៅ China Town បងប្អូននិយាយទៅ China Town ស្រុកខ្មែរក៏មានដែរបងប្អូននិយាយទៅអត់ចាញ់ស្អាតចង់ស្អាតជាងស្រុកគេទៀតណាបងប្អូន China Town នៅខាងកំពង់សោមនេះស្អីនៅស្រុកគេគឺថារៀងចៀតវល់វល់អញ្ចឹងណាហើយអត់សូវស្អាតទេអាគារតែនៅស្រុកខ្មែរយើងឃើញគេធ្វើអាគារខ្ពស់ខ្ពស់ស្អាតណាស់នៅក្នុង China Town ហ្នឹងណានៅក្បែរនឹងឆ្នេរអូតេសហ្នឹងឯងបងប្អូនហើយនេះផ្លូវចុះទៅបងប្អូនឃើញផ្លូវចុះទៅឆ្នេរអូត្រេសហ្នឹងគឺថាស្អាតខ្លាំងបងប្អូនខ្ញុំមកស្រុកខ្មែរឆ្នាំនេះបងប្អូននិយាយទៅគឺសរសើរផ្លូវថ្នល់ស្រុកយើងគឺថាគេអភិវឌ្ឍខ្លាំងមែនតើមិនថាផ្លូវភ្នំផ្លូវផ្លូវអីទេបងប្អូនដោយសារខ្ញុំជិះច្រើនខេត្តអញ្ចឹងឃើញថាផ្លូវថ្នល់គឺគេអភិវឌ្ឍបានស្អាតខ្លាំងបងប្អូនហើយសម្រាប់បងប្អូនដែលគាត់អត់ដែលបានមកលេងខាងកំពង់សោមទេឬមើលអខានមកយូរបងប្អូនអាចមើលតាមវីដេអូនេះបានបងប្អូននិយាយទៅវីដេអូនេះគឺថាupdate ថ្មីថ្មីតែម្ដងទៅតែថតហើយទេក៏ផុសចែកជូនបងប្អូនមើលថានៅស្រុកខ្មែរយើងគឺគឺគេអភិវឌ្ឍស្អាតប៉ុណ្ណាហើយបងប្អូនឃើញខាងស្ដាំដៃនេះបងប្អូននេះអាគារហ្នឹងគឺគេហៅអាគារ China Town បងប្អូនគឺថាខ្ពស់ខ្ពស់យ៉ាងទៅសំណង់ China Town នេះគឺគេធ្វើអត់ទាន់ហើយ100%ទេបងប្អូនគឺគេកំពុងតែធ្វើការសាងសង់បន្តទៀតរវល់តាឡៃមើលអាគារខ្ពស់ខ្ពស់ហើយផ្លូវថ្នល់ស្អាតស្អាតពេកនេះឥឡូវនេះយើងមកដល់ខាងឆ្នេរអូត្រេសហើយបងប្អូននេះបងប្អូនអាគាត់ចូលចិត្តញ៉ាំមឹកអាំងផ្គាបកងអីហ្នឹងបងប្អូនអាចមកញ៉ាំនៅហ្នឹងក៏បានដែរពេលយប់ឡើងអីចឹងណាអង្គុយលេងទីឡើងអីចឹងទៅនៅនេះគឺថាស្អាតបងប្អូនតាមឆ្នេរតាមអីគឺមានផ្លូវជិះឡានផ្សេងផ្លូវដើរផ្សេងផ្លូវអីផ្សេងនេះបងប្អូនឃើញនៅខាងស្ដាំដៃហ្នឹងមានបន្ទប់ទឹកអនាម័យមានអីទៅគឺស្អាតខ្លាំងគេអភិវឌ្ឍហើយផ្លូវគេគឺមានផ្លូវទៅផ្សេងផ្លូវមកផ្សេងបងប្អូនហើយឥឡូវនេះពួកខ្ញុំកំពុងតាមបន្តដំណើរទៅរកហាងញ៉ាំបាយពេលថ្ងៃត្រង់បងប្អូនស្តាឥឡូវនេះគឺថាម៉ោង12ថ្ងៃហើយហើយកន្លែងដែលពួកខ្ញុំទៅនេះដូចគេហៅថាឆ្នេររៀមមិនទេបងប្អូននេះអត់សូវច្បាស់ដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់ដឹង comment ផងផ្លូវដែលខ្ញុំជិះទៅនេះគឺកាត់អាកន្លែងគេដាក់អក្សរខ្មែរធ្វើបានបងប្អូនក៏ដូចជាកន្លែងបថោងតោងស្បៃនាងនេះអីហ្នឹងបងប្អូននេះចុះតាមខាងក្រោមហ្នឹងទៅអត់ឆ្ងាយវងមូលទេបងប្អូនមើលតាមផ្លូវអញ្ចឹងទៅហើយនៅនេះដែរបងប្អូនសត្វតែកន្លែងថតរូបស្អាតស្អាតហើយទេសភាពគឺថាស្អាតខ្លាំងបងប្អូនឃើញផ្លូវថ្នល់ផ្លូវអីគឺគឺធ្វើស្អាតនៅម្ដុំហ្នឹងណាគឺជិះបានស្រួលបងប្អូនឃើញហើយនេះមកកំពង់សោមឲ្យកុំភ្លេចមកថតរូបលេងនៅម្ដុំនេះផងហើយកន្លែងដែលពួកខ្ញុំទៅញ៉ាំបាយថ្ងៃនេះគឺអត់ឆ្ងាយពីវងមូលព្រះថោងហ្នឹងទេបងប្អូនឃើញនេះច្រកចូលចុះទៅអញ្ចឹងទៅហើយផ្លូវតាមផ្លូវហ្នឹងបងប្អូនទៅអត់សរសើរផ្លូវស្រុកខ្មែរបានមែនបងប្អូនដោយសារពីលើកមុនគឺថាផ្លូវសូវស្អាតទេហើយអត់តអភិវឌ្ឍច្រើនដូចឥឡូវណាហើយឥឡូវនេះគឺថាអភិវឌ្ឍខ្លាំងដូចបងប្អូនឃើញមិនថាផ្លូវភ្នំផ្លូវអីទេជិះមកយើងឃើញភ្នំហើយឃើញសមុទ្រឃើញអីស្រស់ស្អាតបងប្អូនហើយផ្លូវគេធំធំល្អនេះពេលយើងជិះមកពីកន្លែងវងមូលហ្នឹងទៅកន្លែងញ៉ាំបាយហ្នឹងប្រហែលតែមិនដល់10នាទីទេបងប្អូននេះគឺថាជាតិដល់ហើយនេះជិះមកដល់យើងឡើងទួលកន្លែងស្ពានទៅនេះមកគឺថាដល់តែម្ដងបងប្អូនឃើញទេនេះតែពួកខ្ញុំត្រូវ make U turn ទៅវិញនិស័យហាងហ្នឹងគឺពេលយើងជិះមកគឺនៅខាងឆ្វេងដៃអញ្ចឹងឥឡូវនេះពួកខ្ញុំនាំគ្នា make U turn ត្រឡប់មកវិញបងប្អូននេះតាមហាងហ្នឹងនេះគឺថាមានច្រើនហាងដែរបងប្អូនតែគ្រាន់ថា អឺពួកពីច្រើនខ្ញុំមកកន្លែងដដែលដោយសារម្ហូបឡើយហ្នឹងឆ្ងាញ់អញ្ចឹងក៏ពេលឲ្យថាមកកំពង់សោមថ្ងៃថ្ងៃឡើងចង់ញ៉ាំអីចេះតែមកហាងហ្នឹងដដែលបងប្អូននេះពេលយើង make U turn មកយើងឆ្លងស្ពាននេះមកវិញមានស្ពានតែមួយទេនៅហ្នឹងបងប្អូននេះចាំមើលហាងហ្នឹងឈ្មោះស្អីទេបងប្អូននេះមិនសូវចាំដែរគ្រាន់ថាវានៅជាប់នឹងមាត់ទឹកអញ្ចឹងណាបងប្អូនតែឃើញមានអ្នកអង្គុយស្ទូចត្រីស្ទូចអីដែរពេលយើងមកញ៉ាំបាយអញ្ចឹងណាហើយនេះបងប្អូនឃើញទេសត្វតែគ្រឿងសមុទ្រគេដាក់ក្នុងទូកញ្ចក់អីអញ្ចឹងទៅដល់ពេលយើងចង់ញ៉ាំគឺគេចំអិនឲ្យយើងភ្លាមភ្លាមតែម្ដងនេះសត្វតែគ្រឿងសមុទ្រស្រស់ស្រស់មានដូចជាក្តាមបកងអីចឹងទៅហើយឥឡូវនេះពួកខ្ញុំកំពុងតំណំគ្នារកកន្លែងចតឡានសិនស័យមកពីឡានដែរអញ្ចឹងណារកកន្លែងចតឡានបានហើយគឺយើងទៅអង្គុយញ៉ាំបាយនៅខាងក្រោមបងប្អូននេះផ្លូវចុះទៅក្រោមកន្លែងអង្គុយញ៉ាំបាយរៀងអឺវាអត់សូវស្រួលទេបងប្អូនមិនមែនអត់សូវស្រួលថាវាស្អាតតែគ្រាន់ថាយើងដើរប្រយ័ត្នប្រយែងបន្តិចអញ្ចឹងណាគាត់ថានៅខាងក្រោមហ្នឹងវារៀងចុះរៀងជ្រៅវានៅយើងទៅអង្គុយនៅកញ្ចុះនៅក្បែរនឹងទឹកហ្នឹងហ៎ទៅយើងចង់ញ៉ាំនៅលើក៏បានយើងមើលទេសភាពនៅលើតែពួកខ្ញុំគាត់ថាចង់ចុះតែខាងក្រោមបងប្អូនឃើញផ្លូវគេគឺអត់ចុះក្រោមហ្នឹងក៏អត់មានប្រកាន់ដៃទេអញ្ចឹងសម្រាប់ចាស់ចាស់គឺថាដើររៀងប្រយ័ត្នប្រយែងក៏ដូចជាកូនក្មេងអញ្ចឹងទៅតែគេចាក់សាបចាក់អីអញ្ចឹងទៅបងប្អូនឃើញទេផ្លូវដើរគេញ៉នេះទូចយើងទូចបន្តិចចុះទៅក្រោមហ្នឹងណាហើយកន្លែងចតឡានគេយើងចតតាមមាត់ផ្លូវនៅលើហ្នឹងទៅបងប្អូនឃើញខ្ញុំចតមុនហ្នឹងឥឡូវនេះពួកខ្ញុំចុះមកក្រោមហើយមករកកន្លែងអង្គុយទៅក៏ចុះគេមានច្រើនដែរនៅហ្នឹងណានៅនេះដែរខ្ញុំមកនេះគឺថារៀងស្ងាត់កាលមកថ្ងៃមុនឃើញមានមនុស្សច្រើនដែរតែប្រហែលជាខ្ញុំមករៀងថ្ងៃដែរអញ្ចឹងណាដោយសារនៅស្រុកខ្មែរភាគច្រើនគឺគាត់ញ៉ាំបាយក៏គាត់មើលម៉ោងម៉ោង11អីគឺគេរកកន្លែងញ៉ាំបាយតែពួកខ្ញុំមកពីក្រៅស្រុកពីក្រៅស្រុកមកពីអាមេរិកអញ្ចឹងគឺថាអត់សូវខ្វល់ទេពេលណាឃ្លានពេលនឹងញ៉ាំឲ្យបងប្អូនរយញ៉ាំអញ្ចឹងអត់ខ្វល់អត់មើលម៉ោងទេពេលខ្លះក៏ម៉ោង1ម៉ោង2អីចឹងទៅញ៉ាំបាយថ្ងៃត្រង់អញ្ចឹងណាហើយនៅស្រុកខ្មែរយើងបងប្អូនមិនថានៅស្រុកណាខេត្តណាទេតាមហាងមួយមួយភាគច្រើនគឺសិតតែមានរឹងឲ្យយើងអង្គុយតែម្ដងមានកញ្ចុះមានអីអញ្ចឹងទៅហើយឥឡូវនេះគឺថាមករកកន្លែងកញ្ចុះដែលមានរឹងច្រើនតិចដើម្បីស្រួលអង្គុយបងប្អូនឃើញអង្គុយអង្គុយម្នាក់មួយមកថាពួកខ្ញុំភាគច្រើនគឺជិះឡានយូរយូរបងប្អូនមិនឈប់ញ៉ាំបាយអញ្ចឹងណាចឹងហើយពេលដល់ពេលមកអញ្ចឹងគឺថាអង្គុយរឹងអីអញ្ចឹង relax ហើយកំងម្ហូបម្ហូបអីទៅអង្គុយចាំគេលើកម្ហូបមកហើយដដែលគេមាន menu ដូចគ្នាបងប្អូន menu គេភាគច្រើនមួយម្ហូបគេនៅនេះមួយមុខ40000 50000 60000 20000អីចឹងទៅតម្លៃក៏តាមនឹងដែរភាគច្រើនសុទ្ធតែគ្រឿងសមុទ្រហើយឆ្ងាញ់ឆ្ងាញ់នៅនឹងបងប្អូនចាំតិចទៀតគេលើកម្ហូបមកបងប្អូនអាចមើលបានបងប្អូនគិតថាថ្លៃថោកអីបងប្អូនគិតតាមនឹងទៅតែសម្រាប់ពួកខ្ញុំនៅមកពីអាមេរិកចឹងខ្ញុំគិតថាតម្លៃវាគួរសមហើយស្អីគ្រឿងសមុទ្រគេគឺថាស្រស់ស្រស់ហើយម្ហូបគេគឺថាឆ្ងាញ់ដែរនៅនឹងណាចឹងខ្ញុំគិតថាតម្លៃវា OK ហើយនៅកំពង់សោមយើងបងប្អូនមិនថាយើងទៅអង្គុយញ៉ាំតាមហាងតាមអីទេភាគច្រើនគឺសិតតែមានកូនក្មេងអញ្ចឹងគាត់មកដើរលក់ម្ជូរលក់អីបងប្អូនឃើញទេហើយខ្ញុំគឺថាឲ្យតែមានក្មេងៗមកលក់គឺថាដែរចោលទេបងប្អូនស្វាយខ្ចីក៏ដូចជាពងក្រួយហើយនឹងផ្លែក្រូចថ្លុងបងប្អូននេះមួយចានហ្នឹងដូចជា15000មួយចាន5000 5000 10000អីទេបងប្អូនគឺថាធូរថ្លៃទៅសប្បាយញ៉ាំតែម្ដងមកស្រុកយើងនេះអង្គុយថតទៅថតមកឥឡូវនេះគឺគេលើកម្ហូបយកមកឲ្យបងប្អូនឃើញហើយនេះគាត់នេះគឺអ្នកមកពីអាមេរិកដូចគ្នាទៅសារតែអ្នកស្គាល់គ្នាទេបងប្អូននេះជិះមកជុំគ្នាអញ្ចឹងទៅគាត់ដើរលេងជុំបងប្អូនគាត់ដល់ពេលមកដល់កំពង់សោមជួបគ្នាឥឡូវមកបានបាយជុំគ្នាមកពេលអញ្ចឹងទៅបងប្អូនឃើញហើយក្រុមគ្រួសារគាត់ហើយហើយឥឡូវនេះគឺថាម្ហូបអត់សូវហ៊ានកំងច្រើនទេដោយសារពួកខ្ញុំចូលចិត្តញ៉ាំកញ្ចិកកញ្ចុំអញ្ចឹងណាហើយញ៉ាំដល់ប៉ុណ្្នឹងដែរបើសិនជាញ៉ាំអត់អស់បានយើងកំងមកទៀតហើយម្ហូបគេនៅនេះគឺថាចានឃើញធំធំណាស់បងប្អូនឃើញហើយតម្លៃគេហ្នឹងហើយបាយឆាគេមួយចានធំយើងយើងចាប់ចែកគ្នាញ៉ាំបានបងប្អូននេះហើយម្ហូបទាំងអស់ហ្នឹងគឺគេល្បីនៅក្នុងហាងគេបងប្អូនគឺថាឆ្ងាញ់ទៅមកខ្ញុំមកពីរដងគឺថាកំងម្ហូបស្តៀងស្តៀងគ្នាចឹងឯងដូចដូចគ្នាចឹងហើយពួកខ្ញុំមកពីរដងនេះគឺថាដែរចោលគឺថាឆាមាន់ដូចជាឆាមាន់គេហៅម្លិញមាន់ទេបងប្អូនម្ហូបមួយមុខហ្នឹងគឺថាឆ្ងាញ់គឺថាមកលើកណាគឺថាញ៉ាំអត់ដែរសល់ទេគឺទៅអស់លិញហ្មងឆាមាន់ហ្នឹងតែគ្រឿងសមុទ្ររៀងសល់តិចស្អីពួកខ្ញុំអត់សូវចូលចិត្តអញ្ចឹងណាអញ្ចឹងអត់សូវចូលចិត្តគ្រឿងសមុទ្រអញ្ចឹងញ៉ាំមិនសូវអស់ទេឥឡូវនេះញ៉ាំបាយអីហើយឥឡូវនេះត្រឡប់មកវិញចូលទៅគេនៅកន្លែងឆ្នេរអូត្រេសបងប្អូននៅហ្នឹងគឺថាសបោតាលសបោអីគេងដែរអញ្ចឹងហើយតម្លៃធូរថ្លៃហើយមកវិញគឺថាឆ្លងកាត់កន្លែងខ្មែរធ្វើបានពួកខ្ញុំគេងនៅកំពង់សោមមកយប់ហើយស្អែកឡើងបានបណ្ដំនេះបន្តតាណាទៅលេងខេត្តកពតទៀតអញ្ចឹងបងប្អូនដែលគាត់អត់បាន subscribe channel YouTube ខ្ញុំទេក៏ដូចជា follow page Facebook ខ្ញុំទេបងប្អូនអាចចុច follow ឬមួយក៏ចុច subscribe ឥឡូវទៅដើម្បីបានមើលវីដេអូថ្មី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 ទៀតសំទោសនៅក្នុងស្រុកខ្មែរយើងណានិយាយទៅគឺថាខ្ញុំមកលើកនេះគឺថាមកដល់ថតគ្រប់ខេត្តតែម្ដងកន្លែងដើរលេងកន្លែងញ៉ាំអីអញ្ចឹងទៅហ្នឹងហើយបងគុណច្រើនមែនតើសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាយបាយជម្រាបលាជួបគ្នាក្នុងវីដេអូស្អែកទៀតនៅខាងកពតវិញម្ដងបងប្អូននេះហើយឆ្នេរអូត្រេះបងប្អូនឃើញហើយទៅកន្លែងជិះទូកជិះអត់ចង់ទៅឆ្ងាយអីបងប្អូនអត់ចង់ទៅកោះអីបងប្អូនអាចជិះទូកលេងនៅកំពង់សោមនឹងបានមានកន្លែងស្ទូចត្រីស្ទូចអីបងប្អូននេះនៅខាងឆ្នេរអូត្រេះឥឡូវនេះយើងបញ្ចប់វីដេអូនៅខាងឆ្នេរអូត្រេះនឹងតែម្ដង bye bye.